យើងបន្តសូមអញ្ជើញប៉ៃខានាឌីទី12លោកស្រីសុតចន្ទហាប្រធានក្រុមហ៊ុន Daily Transport Car Rental Service សូមគណៈកម្មការវាតម្លៃនិងប៉ៃខានាឌីត្រៀមសូមគោរពលោកស្រីមេតាមើលមកនៅស្លាយខាងមុខដើម្បីកំណត់នាទីខ្លួនឯងពេលឮសំឡេងជួងមានន័យថាអស់ម៉ោងហើយសូមអញ្ជើញសូមថ្វាយបង្គំដល់ព្រះអង្គគ្រប់ព្រះអង្គត្រង់ឯអាដាមអង្គញាលោកទាវលោកស្រីអ្នកកញ្ញានិងសិស្សានុសិស្សដែលបានចូលរួមក្នុងកម្មវិធីទីវាជាអ្នកដឹកនាំឆ្នាំ2017ចា៎នេះខ្ញុំឈ្មោះចន្ទថាដោយ topic នៃថ្ងៃនេះវគ្គទី1គឺគេនិយាយអំពីមនុស្សម្នាក់ម្នាក់ត្រូវបង្កើតបរិយាកាសយ៉ាងម៉េចដើម្បីឲ្យខ្លួនក្លាយជាអ្នកដឹកនាំនេះខ្ញុំមាន3ចំណុចធំចំណុចទី1សួរទៅកាន់អ្នកដាក់សំណួរមកវិញថាជាអ្នកដឹកនាំតើបុគ្គលម្នាក់នោះគាត់ចង់ឬក៏មិនចង់បើសិនជាគាត់ចង់បើសិនជាគាត់ចង់គាត់មាន commitment គាត់មានការប្រាជ្ញាគាត់មានការសិក្សាគាត់ស្វែងយល់ចាអញ្ចឹងគាត់អាចស្វែងយល់គាត់អាចរកផ្លូវខ្លួនឯងថាតើគាត់ត្រូវបង្កើតបរិយាកាសយ៉ាងម៉េចទី2ជំហានទី1ដែលធំនៅក្នុងចំណុចទី2នេះគឺគាត់ពង្រឹងខ្លួនឯងពង្រឹងខ្លួនឯងជាអ្នកដឹកនាំតើគាត់គ្រប់គ្រងខ្លួនឯងតើគាត់អាចបង្រៀនខ្លួនឯងឲ្យជាអ្នកដឹកនាំដោយរបៀបណាទី1ពេលវេលាពេលវេលាយើងរស់នៅប្រចាំថ្ងៃមិនថាទៅខាងក្រៅឬក៏ក្នុងផ្ទះទី2ទម្លាប់តើយើងគិតថាទម្លាប់យើងប្រចាំថ្ងៃហ្នឹងតើវាល្អឬជាអ្នកដឹកនាំដែលគេ success ហើយហ្នឹងគឺល្អបែបណាអញ្ចឹងយើងត្រូវបង្កើតទម្លាប់ខ្លួនឯងតើធ្វើយ៉ាងម៉េចឲ្យខ្លាចជាអ្នកដឹកនាំទី3ការបដិញ្ញាចិត្តនៅពេលដែលយើងដឹងចេះគ្រប់គ្រងពេលវេលាខ្លួនឯងយើងមានទម្លាប់ជាអ្នកដឹកនាំយើងមានការប្រាជ្ញាមានការប្រាជ្ញាតាំងចិត្តខ្ពស់អញ្ចឹងយើងអាចធ្វើបានជាបន្ថែមគឺត្រូវតែមាន vision តើយើងជាអ្នកដឹកនាំយើងចង់ដឹកនាំកម្រិតណាដឹកនាំរបៀបម៉េចក្នុងមជ្ឈដ្ឋានជុំវិញខ្លួននៅសាលារៀននៅក្នុងគ្រួសារឬក៏នៅកន្លែងធ្វើការដូចជាឯកជនឬក៏រដ្ឋសំខាន់សំខាន់បំផុតនោះគឺបង្កើតចំណុចទី2ហ្នឹងគឺត្រូវតែមានក្តីសុបិនយើងត្រូវដៅក្តីសុបិនខ្លួនឯងថាតើយើងចង់ខ្លាយខ្លួនជាអ្វីចាបង្កើតគោលការណ៍ខ្លួនឯងច្បាស់លាស់ចំណុចទី3នៅពេលដែលយើងដឹងខ្លួនឯងយើងមានគោលការណ៍យើងមានទម្លាប់យើងចង់យើងមានចំណងមានសុបិនអញ្ចឹងយើងដឹងខ្លួនឯងថាតើថ្នាក់ដឹកនាំយើងចង់ខ្លាចដឹកនាំកម្រិតបែបណាព្រោះការដឹកនាំបាននិយាយគឺវាធំទូលាយមែនតើចាអញ្ចឹងការដឹកនាំមួយមួយគឺត្រូវតែមានកម្រិតនៃការដឹកនាំក្នុងសង្គមក្នុងផ្ទះដឹកនាំខ្លួនឯងដឹកនាំនៅក្នុងផ្នែកមួយនៅក្នុងស្ថាប័នរដ្ឋឬក៏ឯកជនឬក៏ដឹកនាំក្រុមហ៊ុនតែចំណុចសំខាន់កម្រិតនោះគឺដឹកនាំអ្នកដឹកនាំអានឹងដែលជាការលំបាកតែបើសិនជាអត់មានអា step ដឹកនាំខ្លួនឯងអត់មាន step ក្នុងការដឹកនាំក្រុមតូចអត់មាន step ក្នុងការដឹកនាំគ្រួសារអត់មាន step ក្នុងការដឹកនាំនៅក្នុងកន្លែងតូចតាចាសំទុះអញ្ចឹងក៏យើងអាចដឹកនាំអ្នកដឹកនាំបានដែរអញ្ចឹងស៊ីសងសុបិនរបស់គាត់ចង់ចំណងរបស់គាត់គាត់គ្រាន់តែចង់ដឹកនាំគ្រួសារឲ្យល្អគាត់ចង់បានគ្រួសារមួយដ៏ល្អទោះបីគាត់ជាបុរសឬក៏ស្ត្រីគាត់ចង់បានជីវភាពគ្រួសារថ្នាក់កណ្ដាលអញ្ចឹងគាត់សិក្សាតែថ្នាក់កណ្ដាលរបៀបដឹកនាំគ្រួសារនិងសេដ្ឋកិច្ចគ្រួសារចាហើយចំណុចសំខាន់នៃការអ្នកដឹកនាំគឺកំភ្លេចអសោះក្រមសីលធម៌
ៅពេលដែលគាត់ខ្លាចខ្លួនជាអ្នកដឹកនាំគាត់ត្រូវតែរៀនឲ្យបានច្រើនស្ដាប់ឲ្យបានច្រើនអានឲ្យបានច្រើនស្រាវជ្រាវឲ្យបានច្រើនហើយគាត់ត្រូវតែមានមនុស្សគំរូនោះគំរូបានតែជា role model របស់គាត់បើសិនជាគាត់ចង់ខ្លាចខ្លួនជាអ្នកដឹកនាំកម្រិតណាមួយបើសិនជាគាត់អត់មានអ្នក success អត់មានមនុស្សគំរូក៏អត់មានផ្លូវត្រូវដែរទៅអត់មានផ្លូវត្រូវប្រាប់ថាត្រូវទៅផ្លូវបែបណាចាប់បានបែបណាអ្នកដឹកនាំដែរចេះបង្កើតបរិយាកាសខ្លួនឯងដែលរៀនពីអ្នកដែល successឬក៏រៀនពីរៀនច្បងគាត់ត្រូវមានក្រមសីលធម៌ហើយប្រាប់ខ្លួនឯងនៅពេលដែលដឹកនាំខ្លួនឯងត្រូវតែមានក្រមសីលធម៌នៅក្នុងសង្គមការរស់នៅក្នុងគ្រួសារចារវាងប្តីប្រពន្ធឬក៏ក្រមសីលធម៌ធ្វើការនៅក្នុងរដ្ឋឬក៏ឯកជនអ្វីដែលសំខាន់ទៅទៀតនោះគឺគាត់ត្រូវតែមាន positive mind គំនិតវិជ្ជមានហើយគាត់ក៏ជាបុគ្គលម្នាក់ដែល positive change ចង់និយាយថាគាត់ចេះ educate សិនអ្នកដតី educate អ្នកដតីឲ្យខ្លាចជាអ្នកដឹកនាំគាត់បាននិយាយចំទៅបង្កើតបរិយាកាសហើយនិយាយដោយ positive ហើយវិជ្ជមានទៅកាន់បុគ្គលម្នាក់ទៀតឲ្យគេជឿទុកចិត្តយើងដោយសេចក្តីសប្បាយចា Be trust ហើយអ្វីដែលសំខាន់គឺគាត់ត្រូវតែ lead បរិយាកាសមិនថានៅក្នុងផ្ទះក្នុងសង្គមឬក៏មិត្តភក្តិមិនថាមានប្រាក់ចំណេញឬក៏នឹងគ្រាន់តែជាការចំណាយពេលជាមួយមិត្តភ័ក្តិចាគាត់ជាអ្នកដឹកនាំល្អ positive change គាត់ជា education នៅពេលដែលមានក្រុមការងារឬក៏សមាជិកឬក៏មិត្តភ័ក្តិណាមួយទៅខុសអ្វីដែលមួយទៀតគឺសំខាន់ focus focus one cause until successful ចាសូមអរគុណសូមអរគុណលោកស្រីសុទ្ធចន្ទថាប្រធានក្រុមហ៊ុន Daily Transport Car Rental Service តាមបីមោតំណភាពក៏អត់ដងអូដងនៃគ្រួសារខ្ញុំនឹងមនុស្សជាតិ